ដីកូនកូនបែកឆ្នាំទាំងអស់គ្នាថ្ងៃនេះកូនទៅលេងទៀតឬអត់មកថាទៅទេហៅម៉ាក់ផង បងគេអត់កាត់មែនទេនេះមីតាត្រី អឺមនុស្សតាមឈ្នឿននេះអញសាហាវ やめてください。 ចំហើយអាខុននោះវិញនិយាយភាសាស្អីវ៉ៃអញស្ដាប់អត់យល់សោះ អញស្ដាប់អត់យល់សោះវ៉ៃមិនសួរវាតិចមើលវានិយាយពីស្អីវ៉ៃ អាអូនណាអឺអាអូនបាទអ៊ីមានការអ្វីដែរអ៊ីអ៊ីឆ្ងល់ក្មួយឯងនិយាយភាសាអីអ៊ីស្ដាប់មួយថ្ងៃឯងអ៊ីស្ដាប់មិនយល់សោះអូអ៊ីខ្ញុំនិយាយហ្នឹងខ្ញុំនិយាយភាសានេះ ក្មួយហើយនិយាយសិតថាភាសានេះហើយក្មួយឯងរៀនភាសានេះនឹងមកពីណាអូនេះបរៀនខ្ញុំហ្នឹងអ៊ីងាប់ហើយក្មួយរៀនភាសាចិនចូលធ្វើការអីប្រាក់ខែចិត្ត1000ហើយចិត្តតម្រាំទៅរៀនភាសានេះប្រាក់ខែចិត្ត10000បាត់ដឹងក្មួយបាទអ៊ីអូមើលទៅដូចតំណងគ្រាន់បើដែរចាំមើលអ៊ីរកឲ្យកូនអ៊ីរៀនដែរសិនហើយភាសានេះនឹងរៀនមកពីណាដូចក្មួយអូអ៊ីនេះបរៀនខ្ញុំអញ្ចឹងហើយបើអ៊ីឯងចង់ចេះហ่ะអ៊ីឯងឲ្យកូនអ៊ីឯងខ្ញុំបរៀនមកខ្ញុំមកអ៊ី អូតែប៉ិតចឹងឯងឯង ហឹមអាអូនហែងអត់រៀនទេហើយមកនៅនឹងធ្វើអីអូយអ្នកអ្នកឯងឪផងណាអូននឹងមែនបាទអ្នកបាទមិនមានកាយដែរអូយអ្នកកូនអ្នកឯងណាធំឡើងច្បាស់ជាមានអនាគតភ្លឺស្វាងតាក់ជាមិនខានទេអនាគតភ្លឺស្វាងអីអ្នកក្មួយមានទេពកោសលមកពីឋានសួគ៌តែម្ដងណាគ្នាចេះសិទ្ធិភាសានេះហាភាសានេះអីគេមិនខ្ញុំមិនដឹងសោះហាខែញអូនវាថាវាចេះភាសានេះអីហឹមភាសានេះស្អីកូនខ្ញុំខ្ញុំដេញវាទៅរៀនចិនហ្នឹង ហើយអាអូនមិនហែងអត់ទៅរៀនចិនអញ្ចឹងហើយមិនបានមកនៅនឹងវិញអូប៉ាគ្រូខ្ញុំថ្ងៃហ្នឹងគាត់អត់រៀនទេគាត់ជាប់ទៅមើលម៉ែគាត់ឈឺនៅពេទ្យបាត់ហើយហើយគ្រូអត់រៀនអត់មានទៅផ្ទះធ្វើអីទេនៅដើរលេងអញ្ចឹងហើយមកទៅផ្ទះវាគ្មានចេះភាសានេះស្អីទេអ្នកអើយកុំចាញ់បោកវាបានហើយអ្នកខ្ញុំទៅផ្ទះហើយមកចោលរបល់យកនិយាយមួយវាមួយថ្ងៃវាបោកអញ។